ខ្ញុំរៀនថ្នាក់ទី3នៅសាលាមីកេវេស្គូលនៅសាខាទី21ទីបួនថ្ងៃនេះខ្ញុំមកអានមេរៀនវិទ្យាសាស្ត្រសិក្សាសង្គមមេរៀនទី3រុក្ខជាតិនានានៅភូមិខ្ញុំក៏រុក្ខជាតិនានានៅជុំវិញកន្លែងដែលយើងរស់នៅមានរុក្ខជាតិច្រើនណាស់ហើយភាគច្រើនមានពណ៌បៃតង រុក្ខជាតិទាំងអស់មានឈ្មោះរុក្ខរាងនិងទីកន្លែងដុះខុសៗគ្នាខចំណែករុក្ខជាតិតើរុក្ខជាតិអាចដុះនៅកន្លែងណាខ្លះគេអាចចែកចំណែករុក្ខជាតិនៅតាមកន្លែងដែលវាដុះលូតលាស់រុក្ខជាតិដុះលើគោករួចចែករុក្ខជាតិដុះ ក្នុងឱកាសរុក្ខជាតិដុះក្នុងទឹករុក្ខជាតិទាំងអស់ដុះលូតលាស់នៅកន្លែងខុសៗគ្នាខ្លះដុះលើគោកខ្លះដុះក្នុងទឹកនិងខ្លះទៀតដុះក្នុងអាកាសតើរុក្ខជាតិទាំងអស់មានរូបរាងខុសគ្នាដូចម្តេចខ្លះរុក្ខជាតិទាំងអស់មានរូបរាង มันโดดគ្នាទេរុក្ខជាតិខ្លះមានដើមធំរុក្ខខ្លះមានដើមតូចខ្លះមានតូចគេអាចបែងចែករុក្ខជាតិជារុក្ខជាតិធំរុក្ខជាតិទាបរុក្ខជាតិវល្លិរុក្ខជាតិស្មៅរុក្ខជាតិទាំងអស់តែងតែមាន ដើមនិងស្លឹកប៉ុន្តែដើមនិងស្លឹកទាំងអស់នេះរូបរាងមិនដូចគ្នាទេព្រោះរុក្ខជាតិខ្លះជារុក្ខជាតិធំមានដើមខ្ពស់បែកមែកសាខាធំធំសាខាធំធំហើយរឹងមាំរុក្ខជាតិទាបភាគច្រើនរុក្ខជាតិលម្អមាន កំពស់ទៀបជាង2ម៉ែត្ររុក្ខជាតិវល្លិមានដើមតូងរុក្ខជាតិដោយវារុក្ខជាតិស្មៅមានដើមតូងស្លឹកតូចវែងមានកំពស់ទៀបជម្រាបលាបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ